ចង់វាហាយលិនដឺទៀតតែវាគប់ពេលវាទៅបុកមួយហ្នឹងម្ដងអស់លើកទៅទៀតលួនពេលអាហាយរដលួនអារុវាចង់វាហាយលិនដឺហ្នឹងទៀតហ្នឹងហើយសួយម្រាយលោកចាស់នឹកទៅកងវិញខ្ញុំកងអត់រត់រួចទេអញ្ចឹងកងហើយបាទមិនទេណាទុបទុកកងហ្នឹងហេតុតាមទូចនឹងទីចាអត់អីទេនេះទេអានេះណាទឹកឈឺវានេះដាក់ទឹកណាមកឡានតូចហ៎ឡានតូចចប់មកណាឡានធំរត់តាបានថឹកវិញមកបាល់នោះវិញណាស់ហើយវាចង់វាហាយលិនដឺទៀតតែវាគប់ពេលវាទៅបុកមួយហ្នឹងម្ដងអស់លើកទៅទៀតលួនពេលអាហាយរដលួនអារុវាចង់វាហាយលិនដឺហ្នឹងទៀតហ្នឹងហើយសួយម្រាយលោកចាស់នឹកទៅកងវិញខ្ញុំកងអត់រត់រួចទេអញ្ចឹងកងហើយបាទមិនទេណាទុបទុកកងហ្នឹងហេតុតាមទូចនឹងទីចាអត់អីទេនេះទេអានេះគោរុយម្រាយទឹកឈឺវានេះដាក់ទឹកណាមកឡានតូចហ៎ឡានតូចចប់មកណាឡានធំរត់តាបានថឹកវិញមក